កម្មពទឹកមាសបងប្អូនណាតនេចង់បាញ់ខ្លួនឯងបាញ់បានបងប្អូនណាហើយខ្ញុំបញ្ជាក់តិចខ្ញុំមិនជាងបាញ់ឆ្នាំណាបងប្អូនបងប្អូនខ្លះចេះតែឆាតមកខ្ញុំបាញ់ឲ្យខ្ញុំចេះតែតនេខ្ញុំធ្វើវីដេអូចែកម្លែករបៀបបាញ់របៀបអីចឹងទៅឲ្យបងប្អូនណាបងប្អូនណាខ្ញុំខំប្រាប់ពីរបៀបបាញ់ឲ្យដាក់ដៃបណ្ណាទុកពេលវាស្ងួតបណ្ណាចេះតែឆាតមកខ្ញុំថាអត់ចេះបាញ់ទេបាទរឿងលួចប្រពន្ធទៅផឹកលួចទៅការ៉ាអូខេនោះចេះណាស់បងប្អូនខ្លះឥឡូវចូលធានបត់រឿងបាញ់ឆ្នាំយើងវិញបងប្អូនមុននឹងបាញ់យើងខាត់វាសិនបងប្អូនណាព្រោះយ៉ាន់យើងអត់មានខូចអីទេយើងខាត់វារហូតតវាក្លុកកលៀនយើងមើលទៅវាអស់ជាតិអាឡងណាប៉ណ្ណឹងយើងបាញ់បានខ្លួនឯងបងប្អូនយកតពោទឹកមាសនៅកំប៉ុងឆ្នាំ1ឡូមកកំប៉ុងទៅហើយរបៀបបាញ់ខ្ញុំប្រាប់រហូតហើយយើងដាក់ដៃកុំឆ្ងាយពេកហើយយើងបាញ់មួយជាន់ហ្នឹងមួយសពទុកវាចោល5នាទីទៅចាំបាញ់មួយជាន់ទៀតបាញ់ចឹងពី3ដងមកបងប្អូនណាបាញ់តែប៉ុណ្ណឹងចិត្តដែរដល់ម៉ោងបាញ់ឆ្នាំ1ឡូម្ដងបងប្អូនណាហើយឆ្នាំ1ឡូក៏ដូចតែអូតូដែរបងប្អូនបាញ់ដាក់ដៃឃ្លៀតនឹងប្រហែលជាចំអាមទៅហើយយើងបាញ់មួយជាន់អញ្ចឹងយើងទុកចោលប្រហែលជា5នាទីចាំយើងបាញ់ថែមមួយជាន់ទៀតណាហើយខ្ញុំភ្លេចប្រាប់មិញបងប្អូនមុនបាញ់យើងបិទស្គុតកសែតបិទអីវាស្អាតបងប្អូនណាហើយនេះលទ្ធផលយើងចេញមកបងប្អូនយកតែឆ្នាំ1ឡូមកកំប៉ុងអាទឹកមាសមកកំប៉ុងទៅឲ្យបងប្អូនយើងនិតមើលខ្ញុំក៏មិនមែនជាងដែរខ្ញុំបាញ់យើងនៅផ្ទះបាញ់ខ្លួនឯងបានប៉ុណ្ណឹងដែរបងប្អូនណាទទួលយកបានទេបងប្អូនប៉ុណ្ណឹងហើយមិញច្រឡំនិយាយយ៉ានបងប្អូនអើយកម្មម៉ូតូកម្មម៉ូតូខ្ញុំបាញ់នេះម៉ូតូខ្លួនឯងនេះម៉ូតូខ្ញុំពិចាស់ឲ្យបងប្អូនអើយគ្មានលុយទិញអាថ្មីដូចគេទេអញ្ចឹងមានតែចេះតែបាញ់នេះបាញ់នោះទៅហើយបងប្អូនយើងចង់បានអញ្ចឹងដែរបងប្អូននឹងទិញទៅបាញ់ហ៎បងប្អូនណាអរគុណច្រើនបាយបាយសុខភាពល្អទាំងអស់គ្នាបងប្អូន។